គ្នាហៅខ្ញុំបានថា Steve សូមស្វាគមន៍មកកាន់ Channel Steve the Prodigy អ្នកទាំងអស់គ្នាអាចទទួលបាននៅវីដេអូចំណេះដឹងភាសាអង់គ្លេសថ្មីក៏ដូចជាចំណេះដឹងទូទៅផ្សេងពី Channel របស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribeចំពោះមេរៀនថ្ងៃនេះគឺយើងនឹងធ្វើការសិក្សាទៅលើមេរៀនវេយ្យាករណ៍មួយដែលយើងឲ្យឈ្មោះជាភាសាអង់គ្លេសថា passive voice ហើយខ្ញុំសូមមិនបកប្រែជាមួយនឹងឈ្មោះរបស់មេរៀនវេយ្យាករណ៍មួយនេះទេដើម្បីឲ្យអ្នកទាំងអស់គ្នាងាយស្រួលនៅក្នុងការសិក្សាខ្ញុំបានបែងចែកវេយ្យាករណ៍យើងថ្ងៃនេះដែលទាក់ទងអំពី passive voice ហ្នឹងទៅជា3ចំណុចធំដែលចំណុចទី1គឺយើងនឹងធ្វើការសិក្សាទៅលើនិយមន័យរបស់ passive voice ថាតើអ្វីទៅជា passive voice និងថាតើពេលណាដែលគេប្រើ passive voice ហ្នឹងចំណែកឯចំណុចទី2គឺយើងនឹងធ្វើការសិក្សាទៅលើទម្រង់របស់ passive voice ជាពិសេសនោះគឺយើងនឹងធ្វើការផ្ដោតសំខាន់ទៅលើទម្រង់របស់កាលទាំង12នៅពេលដែលយើងសរសេរទម្រង់របស់កាលទាំង12ហ្នឹងនៅក្នុង passive voice ហើយជាចុងក្រោយគឺយើងនឹងធ្វើការសិក្សាទៅលើលំហាត់ក៏ដូចជាឧទាហរណ៍ផ្សេងដែលតាក់ទងជាមួយនឹងមេរៀន passive voice ហ្នឹងដើម្បីអ្នកនរគ្នាកាន់តែយល់ជាក់ច្បាស់ជាមួយនឹងមេរៀនយើងទាំងអស់គ្នាអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរតោះទៅសិក្សាទាំងអស់គ្នាមុននឹងយើងចូលទៅដល់ការសិក្សាចំណុចទី1របស់យើងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការសិក្សាទៅលើឧទាហរណ៍មួយចំនួនជាមុនសិនយើងងាកមកមើលឧទាហរណ៍ដំបូងរបស់យើងគឺឧទាហរណ៍ A ខ្ញុំនឹងអានឲ្យអ្នកទាំងអស់គ្នាស្ដាប់ He did his homework okay he did his homework យើងឃើញថានេះគឺជាប្រយោគហើយយើងមាននៅ subject ប្រធានគឺ he យើងមាន verb កិរិយាសព្ទគឺ did ហើយយើងមាននៅ object កម្មបត្តិគឺ his homework អូខេអញ្ចឹងបើសិនជាយើងមើលទៅលើការបកប្រែនៃប្រយោគមួយនេះជាភាសាខ្មែរយើងបកប្រែថាគាត់បានធ្វើកិច្ចការផ្ទះរបស់គាត់អញ្ចឹងយើងដឹងថាគាត់ឬក៏ he ហ្នឹងគឺជា subject ឬក៏ប្រធានរបស់ប្រយោគនេះអញ្ចឹងបើសិនជាគេសួរថាអ្នកណាគេជាអ្នកធ្វើអំពើឬក៏ធ្វើសកម្មភាពធ្វើកិច្ចការផ្ទះហ្នឹងគឺយើងឆ្លើយថា he ឬក៏គាត់គឺជាប្រធានគឺគាត់ជាអ្នកធ្វើតែចុះតើសកម្មភាពអ្វីឬក៏ action អ្វីនៅក្នុងប្រយោគនេះគឺសកម្មភាព doing គឺសកម្មភាពធ្វើការធ្វើអ្វីមួយដែលយើងទៅសេជា verb to របស់ do ហ្នឹងគឺ did នៅកន្លែងនេះហើយ his homework នេះគឺជាកម្មបត្តិមានន័យថាជាអ្នកដែលទទួលរងអំពើឬក៏ទទួលរងសកម្មភាពទទួលរងសកម្មភាពអ្វីគឺសកម្មភាព did អូខេសកម្មភាពធ្វើហើយទទួលរងសកម្មភាពធ្វើហ្នឹងពីអ្នកណាគេពី he ឬក៏គាត់គឺគាត់បានធ្វើកិច្ចការផ្ទះរបស់គាត់អញ្ចឹងកិច្ចការផ្ទះរបស់គាត់នេះទទួលរងអំពើនៃការធ្វើពីគាត់អញ្ចឹងយើងឃើញថាប្រយោគរបៀបនេះដែល subject ឬក៏ប្រធានហ្នឹងដើរតួជា doer ឬក៏អ្នកធ្វើអំពើឬសកម្មភាពហ្នឹងយើងឲ្យឈ្មោះប្រយោគប្រភេទនេះថាជា active sentence ឬក៏យើងអាចនិយាយបានថាប្រយោគនេះគឺគេទៅសេវានៅក្នុង active voice active voice អូខេឬក៏ active sentence អញ្ចឹងចំពោះ active voice ឬក៏ active sentence ហ្នឹងគឺវាមានទម្រង់បែបនេះគឺយើងចាប់ផ្ដើមដោយ doer មានន័យថាប្រធានគឺជាអ្នកធ្វើអំពើអញ្ចឹងយើងឲ្យឈ្មោះវាថា doer ធ្វើសកម្មភាពប្រធានជាអ្នកធ្វើសកម្មភាពហើយយើងបូកជាមួយនឹងអីគេបូកជាមួយនឹង action យើងបូកជាមួយនឹងសកម្មភាពផ្ទាល់តែម្ដងគឺកិរិយាសព្ទនេះឯងហើយចុងក្រោយគឺយើងបូកជាមួយនឹង receiver នឹងឯងគឺជាកម្មបត្តិនៅក្នុងប្រយោគ active អញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាឲ្យច្បាស់បន្តិចកន្លែងនេះគឺដែលខ្ញុំសរសេរក្នុង font ក្រហមនេះគឺជាទម្រង់របស់ active voice ឬក៏ប្រយោគ active sentence អញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថានៅក្នុង active voice ឬក៏ active sentence ហ្នឹងគឺយើងមានប្រធានណា subject នេះខ្ញុំគូឲ្យ subject គឺជា doer មានន័យថា
ប្រធានឬក៏ subject របស់ប្រយោគ active voice ហ្នឹងគឺដើរតួនាទីជាអ្នកធ្វើអំពើ doer ជាអ្នកធ្វើសកម្មភាពហ្នឹងអញ្ចឹងមានថាសកម្មភាពចេញពីគាត់ចេញពីប្រធានហ្នឹងឯងហើយសកម្មភាពហ្នឹងផ្ទាល់គឺ verb នេះណា verb នេះគឺយើងឲ្យឈ្មោះវាថាជា action ព្រោះវាជាសកម្មភាពវាជាអំពើសកម្មភាពអញ្ចឹងប្រធាននេះដែលជា doer គាត់ធ្វើអីគេគឺធ្វើ action ហ្នឹងឯងណាតែធ្វើទៅលើអីគេគឺធ្វើទៅលើ objects ដែល object របស់ប្រយោគ active voice នេះគឺវាដើរតួនាទីជា receiver អូខេអញ្ចឹង receiver នេះ receiver of the action មានថា receive the action from who from the one who does the action ដែលយើងឲ្យឈ្មោះវាថាជា doer អញ្ចឹងនេះគឺជាទម្រង់របស់ប្រយោគ active តោះទៅមើលឧទាហរណ៍បន្ទាប់ដែលខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាអំពី passive voice ផ្ទាល់តែម្ដងឬក៏ passive sentence និងទម្រង់របស់វាតោះបាទអញ្ចឹងយើងទៅធ្វើការសិក្សាឧទាហរណ៍ B ឧទាហរណ៍ B ដែលខ្ញុំសរសេរនៅលើក្តារខៀននេះខ្ញុំនឹងអានឲ្យទាំងអស់គ្នាស្ដាប់ His homework was done by him អញ្ចឹង his homework was done by him នេះឧទាហរណ៍ B នេះវាគឺជាប្រយោគដូចឧទាហរណ៍ A អញ្ចឹងប៉ុន្តែយើងងាកមកមើលភាពខុសប្លែកចំពោះប្រធានកិរិយាសព្ទនិងកម្មបទរបស់ប្រយោគ B នេះអូខេ his homework កន្លែងនេះគឺជា subject គឺជាប្រធានហើយ was done នេះគឺជាកិរិយាសព្ទហើយ by him ដែលខ្ញុំដាក់នៅក្នុងវងកញ្ចក់នេះគឺជា object អូខេអញ្ចឹងយើងមកបកប្រែប្រយោគទាំងអស់គ្នាកិច្ចការផ្ទះរបស់គាត់ was done បកប្រែថាត្រូវបានធ្វើអញ្ចឹងយើងបកប្រែថាកិច្ចការផ្ទះរបស់គាត់ត្រូវបានធ្វើ by ដោយ him គាត់ដោយគាត់អញ្ចឹងយើងបកប្រែមក his homework was done by him កិច្ចការផ្ទះរបស់គាត់ត្រូវបានធ្វើដោយគាត់មានន័យថាគាត់ជាអ្នកដែលបានធ្វើកិច្ចការផ្ទះហ្នឹងអាហ្នឹងបើសិនជាយើងមើលទៅលើអត្ថន័យរបស់វាគឺវាជាប្រយោគដែល reverse ពីប្រយោគ A ដែលខ្ញុំបញ្យល់ដល់អ្នកនរគ្នាមុនហ្នឹងអញ្ចឹងប្រយោគបែបនេះនៅពេលដែលប្រធាននេះគឺត្រូវបានយកចេញពីកម្មបទរបស់ប្រយោគ active ឬក៏ active voice ហ្នឹងអញ្ចឹងយើងឲ្យឈ្មោះប្រយោគរបៀបនេះថាជាប្រយោគ passive អូខេគឺជាប្រយោគ passive ឬក៏ passive sentence ឬក៏ passive voice មូលហេតុអីដោយសារតែយើងឃើញកម្មបទឬក៏ objects of the active voice កម្មបទរបស់ប្រយោគ active មកធ្វើជាប្រធានរបស់ប្រយោគ passive មានន័យថា the objects of the active voice becomes the subject of the passive voice អញ្ចឹងកាលណាកម្មបទរបស់ប្រយោគ active ខ្លាយទៅជាប្រធានរបស់ប្រយោគ passive អញ្ចឹងប្រយោគបែបនេះគេឲ្យឈ្មោះវាថាជា passive voice ឬក៏ passive sentence បាទអញ្ចឹងយើងងាកមកមើលទម្រង់របស់វាគឺទម្រង់របស់វាគឺយើងចាប់ផ្ដើមដោយ receiver ព្រោះហេតុអីពីព្រោះ his homework ហ្នឹងគឺជាអ្នករងនៅអំពើអ្នកដែលទទួលនៅសកម្មភាពពីអ្នកណាគេពី doer ព្រោះ homework វាអាចធ្វើខ្លួនឯងបានទេវាត្រូវការឲ្យអ្នកណាមួយធ្វើវាអញ្ចឹង his homework នេះប្រកាសជា receiver ឬក៏អ្នករងអំពើអញ្ចឹងកន្លែងនេះគឺ subject របស់ passive voice គឺដើរតួជា receiver ហើយយើងបូកជាមួយនឹង actions អូខេ verb គឺ actions ហើយបានយើងបូកជាមួយនឹង doer តាមក្រោយប៉ុន្តែក្នុង passive voice គឺយើងអត់ហៅវាថាជា doer ទៀតទេយើងហៅវាថាជា agent ឲ្យឈ្មោះវាថាជា agent តែ agent ហ្នឹងគឺ doer នឹងឯងណា agent ហ្នឹងគឺ doer នឹងឯងប៉ុន្តែមូលហេតុអីបានជាខ្ញុំដាក់វានៅក្នុងវងកញ្ចក់ដោយសារតែវា optional មានន័យថាក្នុង passive voice អ្នកទាំងអស់គ្នាចង់ដាក់ doer មកវិញឬក៏ agent ហ្នឹងមកវិញក៏បានអត់ក៏បានពីព្រោះហេតុអីវាអត់សំខាន់ទេបន្តិចទៀតនៅពេលដែលយើងធ្វើការសិក្សាចំណុចទី1របស់យើងដែលយើងនិយាយអំពី definition of passive voice what is passive voice when do we use it យើងទៅសិក្សាអំពីអ្វីទៅដែលគេហៅថា passive voice ពេលណាដែលយើងប្រើ passive voice ហ្នឹងពេលហ្នឹងអ្នកទាំងអស់គ្នានឹងដឹងហើយថាហេតុអីបានជាកន្លែងនេះ
cứ doer vì optional rồi còn doer nó vì chỉ chủng rớt đã có bán ọt có bán thì phù hợp ấy vì ọt sầm khăn trong thằng nâng cái này chứ nên về vật tiện đằng lấy dương mà mơ tầm rung rồi bao passive voice đó này hay dương tầm mơ đầu tiên họ bao dương mà đón tiền nhưng mà thay receiver lại ní cứ việc chỉ ấy việc cứ chỉ subject receiver lại ní việc cứ chỉ subject hay action lại ní việc cứ chỉ verb hay chừng này agent rồi còn doer lại ní việc cứ chỉ cái việc cứ chỉ objects okay yes chẳng lại ní dương từ phương ca sắc xa ông pi chúng ta tìm bao dương đại diện pi what is passive voice and when do we use it what is passive voice thật ta vậy tới đây cái là passive voice when do we use it how dương pra bên bên á trong một phương ca slideในสำนวนต่างปีนี้รวมในแต่ละดองchỉ làm bốn trong một phương ca bình dương chỉ bị sao lẽ passive voice is a grammar point passive voice is used when the object or the receiver is more important than the subject or the doer in that sentence. Passive voice is used when we do not know who or what did the actions. Passive voice is also used when we know who or what did the actions, but we do not want to mention who or what did that actions. But chẳng passive voice nó vì chia chấm nói về có mỗi nội dung sao lẽ hai vì bạn trong ca bộ thể mình tên chấm vô passive voice ní passive voice nó cứត្រូវបានគេប្រើនៅពេលដែលកម្មបទឬក៏អ្នករងអំពើនៅក្នុងប្រយោគហ្នឹងវាសំខាន់ជាងប្រធានឬក៏អ្នកធ្វើអំពើនៅក្នុងប្រយោគហ្នឹងអញ្ចឹងអ្នកទាំងអស់នេះប្រហែលជាឆ្ងល់អ្វីទៅអ្នកធ្វើអំពើអ្វីទៅអ្នករងអំពើនៅក្នុងការបញ្យល់ឧទាហរណ៍ A និង B មុនហ្នឹងគឺខ្ញុំបានបញ្យល់ខ្លះៗហើយទាក់ទងជាមួយនឹង doer ហើយនឹង receiver doer ហ្នឹងគឺជាអ្នកធ្វើអំពើនេះមានន័យថាអ្នកដែលធ្វើសកម្មភាពហើយ receiver ហ្នឹងគឺជាអ្នករងអំពើមានន័យថាអ្នកដែលទទួលរងនៅសកម្មភាពហ្នឹងអញ្ចឹងអ្នកនរនេះត្រូវយល់នៅ key term ទាំងប្រមាណដែលខ្ញុំបញ្យល់មិញហ្នឹងហើយនឹងចាំនៅទម្រង់របស់ active voice និង passive voice ដែលខ្ញុំឲ្យនៅក្នុងឧទាហរណ៍ការបញ្យល់ឧទាហរណ៍ A និង B ហ្នឹងដើម្បីអ្នកនរនេះយល់កាន់តែច្បាស់អញ្ចឹង passive voice គឺគេប្រើនៅពេលដែលយើងអត់ដឹងថាអ្នកណាគេជាអ្នកដែលធ្វើអំពើហ្នឹងឬក៏ធ្វើសកម្មភាពហ្នឹងមានន័យថាយើងអត់ស្គាល់ doer ហើយពេលខ្លះអ្នកនរនេះស្គាល់ doer ថាអ្នកណាអ្នកធ្វើប៉ុន្តែអ្នកនរនេះអត់ចង់ mention ឬក៏អត់ចង់បញ្ជាក់ថា doer ជាអ្នកណាឬក៏អ្វីជាអ្នកធ្វើអំពើហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាប្រើ passive voice ពីព្រោះអី passive voice គឺគេផ្ដោតសំខាន់ទៅលើ receiver ហើយនឹង action មានន័យថាអ្នកដែលរងអំពើហើយនឹងសកម្មភាពដែលអ្នករងអំពើហ្នឹងទទួលបានមានន័យថាអំពើផ្ទាល់តែម្ដងសំណួរសួរថាតើធ្វើដូចម្ដេចទើបដឹងថាប្រយោគមួយណាគឺជាប្រយោគ active និងប្រយោគមួយណាជាប្រយោគ passive អញ្ចឹងចំពោះប្រយោគ active និងប្រយោគ passive ទម្រង់របស់ពួកវាគឺខ្ញុំបានបញ្យល់ដល់អ្នកនរគ្នានៅមុននឹងរួចហើយគឺទម្រង់របស់ active យើងរំលឹកឡើងវិញបន្តិចគឺមានប្រធានដែលដើរតួជា doer មានកិរិយាសព្ទដែលជា action និងមានកម្មបទជា receiver ចំណែកឯទម្រង់ passive គឺមានប្រធានដែលដើរតួនាទីជា receiver ហើយមានកិរិយាសព្ទដែលដើរតួនាទីជា actions និងកម្មបទដែលដើរតួនាទីជា agents ឬក៏ doer បាទអញ្ចឹងភាពខុសគ្នាគឺយើងឃើញបាត់ទៅហើយថាប្រធានរបស់ប្រយោគ active និងប្រយោគ passive គឺដើរតួនាទីខុសគ្នាប្រធានរបស់ប្រយោគ active គឺដើរតួនាទីជាអ្នកធ្វើអំពើ doer ចំណែកឯប្រធានរបស់ប្រយោគ passive គឺដើរតួនាទីជាអ្នករងអំពើឬក៏អ្នកទទួលរងនៅអំពើគឺ receiver មុននឹងយើងចូលទៅសិក្សាអំពីចំណុចទី2របស់យើងដែលនឹងនិយាយអំពីទម្រង់របស់ passive voice ជាពិសេសនោះគឺយើងនឹងផ្ដោតសំខាន់ទៅលើទម្រង់របស់ការទាំង12នៅពេលដែលយើងបដូរវាពីទម្រង់នៅក្នុង active voice ទៅទម្រង់នៅក្នុង passive voice នោះខ្ញុំចង់ឲ្យអ្នកនរគ្នាផ្ដោតសំខាន់ទៅលើវិធីនៅក្នុងការផ្លាស់ប្ដូរ active voice ទៅ passive voice ជាមុនសិនមានន័យថាការផ្លាស់ប្ដូរប្រយោគ active ទៅជាប្រយោគ passive ជាមុនសិនគឺយើងត្រូវពឹងផ្អែកទៅលើចំណុច3យ៉ាងចំណុចទី1ខ្ញុំចង់ឲ្យអ្នកនរគ្នាដឹងថាអ្នកនរគ្នាត្រូវចេះរក receiver មូលហេតុបានជាយើងត្រូវរក receiver ដែលសារអ្នកនរគ្នាដឹងហើយថា receiver គឺជាប្រធាននៅក្នុងប្រយោគ passive អញ្ចឹងដើម្បីឲ្យរក receiver ឃើញយើងត្រូវទៅយកមកពីណា
យើងត្រូវទៅយកវាមកពី object របស់ប្រយោគ active ព្រោះហេតុអីនៅក្នុងប្រយោគ active object របស់វាគឺជា receiver of the action អ្នករងអំពើអញ្ចឹងកាលណាយើងរកអ្នករងអំពើឃើញយើងយកវាមកធ្វើជាប្រធានរបស់ប្រយោគ passive អានឹងគឺជាចំណុចទី1ចំណុចទី2គឺយើងធ្វើការសិក្សាទៅលើ verb form ឬក៏ទម្រង់របស់កិរិយាសព្ទនៅក្នុងប្រយោគ active ថាតើកិរិយាសព្ទហ្នឹងវាស្ថិតនៅក្នុងទម្រង់អីគេទម្រង់របស់ការមួយណាអញ្ចឹងនៅពេលដែលយើងផ្លាស់ប្ដូរទម្រង់របស់កិរិយាសព្ទហ្នឹងមិនថា verb 1 verb 2 verb 3ឬក៏ verb ing ទេនៅពេលដែលយើងផ្លាស់ប្ដូរទម្រង់របស់កិរិយាសព្ទហ្នឹងមកក្នុង passive គឺយើងធ្វើការ follow ឬក៏ធ្វើទៅតាមទម្រង់របស់វានៅក្នុង passive ហើយចំពោះទម្រង់នោះដូចខ្ញុំប្រាប់អញ្ចឹងយើងទៅសាកតិចទៀតហ្នឹងបន្ទាប់ពីខ្ញុំបញ្យល់ដល់អ្នកពីរបៀបក្នុងការផ្លាស់ប្ដូរ active voice ទៅ passive voice រួចហើយអូខេហ្នឹងគឺជាចំណុចទី2បន្ទាប់ពីយើងរកបាន receiver ជាប្រធានរបស់ passive voice យើងផ្លាស់ប្ដូរ verb form ឬក៏ទម្រង់របស់កិរិយាសព្ទរួចហើយនៅក្នុង passive voice ហ្នឹងជំហានបន្ទាប់គឺយើងត្រូវចាំថាចំណុចទី3ហ្នឹងចុងក្រោយហ្នឹងគឺយើងត្រូវចាំថាអ្វីក៏ដោយពាក្យអីក៏ដោយ clear អីក៏ដោយនៅក្នុងប្រយោគ active voice ហ្នឹងគឺនៅពេលដែលយើងបដូរវាមកក្នុង passive voice គឺអត់ចោលទេមានន័យថាអត់លុបវាទេត្រូវតែយកវាមកវិញទាំងអស់ព្រោះតែកាលណាយើងភ្លេចដាក់វាឬក៏យើងលុបវាចោលវានឹងធ្វើឲ្យប្រយោគថ្មីដែលអ្នកទៅមកបដូរមកហ្នឹងគឺប្រយោគ passive voice ហ្នឹងគឺអត្ថន័យវាអត់ពេញលេញឬក៏ប្រយោគហ្នឹងគឺអត់មានន័យតែម្ដងឬក៏ខុសតែម្ដងបាទឥឡូវនេះគឺយើងបន្តទៅសិក្សាចំណុចទី2របស់យើងដែលនិយាយលម្អិតអំពីទម្រង់របស់ passive voice ហើយយើងធ្វើការសិក្សាទៅលើទម្រង់របស់កាលទាំង12នៅក្នុង passive voice ប៉ុន្តែខ្ញុំនឹងធ្វើការបញ្យល់ដល់អ្នកនរគ្នាមិនត្រឹមតែទម្រង់របស់កាលទាំង12នៅក្នុង passive voice ទេខ្ញុំនឹងធ្វើការបញ្យល់អ្នកនរគ្នាអំពីទម្រង់របស់កាលទាំង12នៅក្នុង active voice ផងដែរហើយនឹងឲ្យជាឧទាហរណ៍មួយចំនួនដើម្បីអ្នកនរគ្នាកាន់តែឆាប់យល់និងដឹងពីរបៀបប្រើប្រាស់ទម្រង់របស់កាលទាំង12ហ្នឹងនៅក្នុង active voice និង passive voice បាទឥឡូវយើងចាប់ផ្ដើមទៅសិក្សាដំបូងអំពី present simple យើងឃើញថាទម្រង់របស់ present simple គឺនៅក្នុង active voice គឺមាន doer plus verb 1 plus receiver អញ្ចឹងអ្នកនរគ្នាយល់ហើយថា doer នៅក្នុង active voice វាគឺជាអីវាគឺជាប្រធានជា subject ហើយ verb 1 កន្លែងនេះគឺជាទម្រង់របស់កិរិយាសព្ទនៅក្នុងកាល present simple ប៉ុន្តែវាដើរតួនាទីជា action ជាសកម្មភាពចំណែក receiver នេះគឺជា object គឺជាកម្មបត្តិនៅក្នុង active voice អញ្ចឹងយើងមានអ្នកធ្វើអំពើអ្នកធ្វើសកម្មភាពបូកជាមួយនឹង actions ហើយបូកជាមួយនឹងអ្នករងអំពើឬក៏ទទួលរងនូវសកម្មភាព Devi does her homework អញ្ចឹងមានន័យថាម៉េច Devi ហ្នឹងធ្វើកិច្ចការផ្ទះរបស់នាងអញ្ចឹង Devi ហ្នឹងគឺជា doer ហើយ does ហ្នឹងគឺជា verb 1គឺជា action ធ្វើហើយ her homework គឺជា receiver ជាអ្នករងអំពើហើយរងអំពើពីអ្នកណាពី Devi ពីព្រោះអី Devi ជាអ្នកធ្វើកិច្ចការផ្ទះរបស់នាងអញ្ចឹងកិច្ចការផ្ទះរបស់នាងគឺជាអ្នករងសកម្មភាពអញ្ចឹងយើងឲ្យឈ្មោះវាថាជា receiver បាទឥឡូវយើងទៅសិក្សាទម្រង់ passive voice របស់ present simple យើងមាន receiver បូកជាមួយនឹង am is are បូកជាមួយនឹង verb 3បាទកន្លែងនេះគឺយើង verb 3ហ្នឹងគឺជា past participle ហើយយើងឃើញថាប្រធានរបស់ passive voice គឺខុសពីប្រធានរបស់ active voice ដោយសារតែប្រធានរបស់ passive voice ហ្នឹងគឺដើរតួជា receiver ជាអ្នករងសកម្មភាពបាទហើយបូកជាមួយនឹង verb form គឺ am is are បូកជាមួយនឹង past participle ឬក៏ verb 3ឧទាហរណ៍គឺ her homework is done កិច្ចការផ្ទះរបស់នាងត្រូវបានគេធ្វើកន្លែងនេះគឺខ្ញុំអត់បានដាក់ agent ឬក៏ doer មកវិញទេដោយសារតែវាអត់សំខាន់ហើយយើងអត់ផ្ដោតសំខាន់ទៅលើថាតើអ្នកណាអ្នកធ្វើសកម្មភាពហ្នឹងទេព្រោះយើងអត់ខ្វល់ទេយើងដឹងតែខ្វល់ពី receiver ជាង doer អញ្ចឹងយើងប្រើ passive voice អូខេយើងតទៅការបន្ទាប់ទៀតគឺលេខ2 past simple ទម្រង់របស់វាគឺ doer plus verb to ឬក៏ past tense of verb ហ្នឹងបូកជាមួយនឹង receiver Devi did her homework yesterday Devi បានធ្វើកិច្ចការផ្ទះរបស់នាងកាលពីម្សិលមិញទម្រង់របស់past simple នៅក្នុង passive voice គឺយើងមាន receiver ជាប្រធានបូកជាមួយនឹង was were បូកជាមួយនឹង verb 3 Her homework was done yesterday កិច្ចការផ្ទះរបស់នាងត្រូវបានគេធ្វើកាលពីម្សិលមិញអញ្ចឹងថ្ងៃនេះកុំឲ្យច្រឡំជាមួយនឹងទម្រង់ណា
កាលណាយើងប្រើការ present simple នៅក្នុង active ពេលដូរទៅ passive គឺយើងយករូបមន្តរបស់ present simple នៅក្នុង passive យកមកទៅសេមិនមែនទម្រង់ active present simple ដល់ពេលដូរវាទៅជា passive យើងយកទម្រង់របស់ past simple យកមកទៅសេគឺខុសហើយណាអញ្ចឹងបើ present simple active present simple passive past simple active past simple passive ហើយវា apply ទៅលើការទាំង12នោះទាំងអស់តែម្ដងណាឥឡូវយើងទៅលេខ3 future simple យើងមាន doer plus will plus verb 1 plus receiver ហើយយើងឃើញថាទម្រង់របស់future simple នៅក្នុង active voice ហ្នឹងមានមួយទៀតគឺ be going to យើងអាចនិយាយថា doer plus am is are plus going to plus verb 1 plus receiver Devi will do her homework tomorrow Devi នឹងធ្វើកិច្ចការរបស់នាងកិច្ចការផ្ទះរបស់នាងនៅថ្ងៃស្អែកបាទទម្រង់ passive របស់ future simple គឺ receiver plus will plus be plus verb 3 ឬក៏ receiver plus am is are plus going to plus be plus verb 3 Her homework will be done tomorrow កិច្ចការផ្ទះរបស់នាងនឹងត្រូវធ្វើនៅថ្ងៃស្អែក Her homework is going to be done tomorrow ឥឡូវចំណុចទី4កាលទី4របស់យើងគឺ present continuous យើងមានទម្រង់ doer plus am is are plus verb ing plus receiver Devi is doing her homework now Devi គឺកំពុងតែធ្វើកិច្ចការផ្ទះរបស់នាងឥឡូវនេះចំណែកទម្រង់ passive របស់វាគឺយើងមាន receiver ជាប្រធានបូកជាមួយនឹង am is are បូកជាមួយនឹង being ហើយបូកជាមួយនឹង past participle ឬក៏ verb 3 Her homework is being done now អត់ឲ្យខុសទម្រង់ទេទម្រង់គេដាក់មកមិនគឺយើងសរសេរតាមទម្រង់ទៅអត់ចេះខុសទេកិច្ចការផ្ទះរបស់នាងគឺកំពុងតែត្រូវបានគេធ្វើឥឡូវនេះអូខេឥឡូវតទៅចំណុចទី5 past continuous យើងឃើញថាទម្រង់របស់វាគឺមាន doer plus was were plus verb ing ហើយ plus receiver Devi was doing her homework Devi បានកំពុងធ្វើកិច្ចការផ្ទះរបស់នាងចំណែកទម្រង់ passive របស់ past continuous គឺមាន receiver plus was over and then plus being and then plus verb 3 Her homework was being done កិច្ចការផ្ទះរបស់នាងបាននឹងកំពុងត្រូវបានគេធ្វើបាទឥឡូវទម្រង់ទី6គឺទម្រង់ future continuous គឺយើងមាន doer plus will plus be plus verb ing and then plus receiver Devi will be doing her homework okay អាចថែម expression អី tomorrow ឬអីហ្នឹងទៅ Devi នឹងកំពុងអង្គុយធ្វើកិច្ចការផ្ទះរបស់នាងអូខេឥឡូវទម្រង់ passive របស់ future continuous គឺមាន receiver បូកជាមួយនឹង will បូកជាមួយនឹង be បូកជាមួយនឹង being ហើយបូកជាមួយនឹង verb 3 Her homework will be being done អូខេកិច្ចការផ្ទះរបស់នេះនឹងត្រូវបានអង្គុយធ្វើនឹងត្រូវបានគេអង្គុយធ្វើនៅថ្ងៃស្អែកអីចឹងទៅណាបូកមួយ time expression ចំណែកឯកាលទី7របស់យើងគឺ present perfect simple ទម្រង់ active voice របស់វាគឺ doer plus have has plus verb 3 plus receiver Devi has done her homework for 2 hours Devi បានធ្វើកិច្ចការផ្ទះរបស់នាងអស់រយៈពេល2ម៉ោងហើយចំណែកទម្រង់ passive voice របស់ present perfect simple គឺមាន receiver plus have has plus been ហើយនឹង plus verb 3 Her homework has been done កិច្ចការផ្ទះរបស់នាងត្រូវបានគេធ្វើរួចរាល់បាទឥឡូវកាលទី8គឺ past perfect simple យើងមាន doer plus had plus verb 3 plus receiver នៅក្នុង active voice Devi had done her homework yesterday Devi បានធ្វើកិច្ចការផ្ទះរបស់នាងរួចរាល់កាលពីម្សិលមិញចំណែកឯទម្រង់ passive voice គឺយើងមាន receiver plus had plus been ហើយនឹង plus verb 3ឧទាហរណ៍គឺ her homework had been done yesterday កិច្ចការផ្ទះរបស់នាងត្រូវបានគេធ្វើរួចរាល់កាលពីម្សិលមិញឥឡូវកាលទី9គឺ future perfect simple យើងមានទម្រង់ active voice របស់វាគឺ doer plus will
plus have plus verb 3 hay là plus receiver. Thì we will have done her homework by 10 p.m. Thì weនឹងបានធ្វើកិច្ចការផ្ទះរបស់នាងរួចរាល់គឺត្រឹមម៉ោង 10 យប់ ចំណែកឯទម្រង់ passive របស់ future perfect simple គឺមាន receiver plus will plus have plus been ហើយនឹង plus verb 3 Her homework will have been done tomorrow កិច្ចការផ្ទះរបស់នាងនឹងត្រូវបានគេធ្វើរួចរាល់ថ្ងៃស្អែក អូខេការទី10របស់យើងគឺ present perfect continuous Devi has been doing her homework since 10 a.m. ណាយើងឃើញថាទម្រង់របស់វាគឺមាន doer plus have has plus been plus verb ing ហើយនឹង plus receiver ចំណែកឯទម្រង់ passive របស់វាគឺអត់មានបដូរអីច្រើនទេគឺគ្រាន់តែ time being មួយហើយបដូរ main verb ទៅជា verb 3 receiver plus have has plus been plus being plus verb 3 Her homework has been being done since 10 a.m. អូខេការទី10របស់យើង past perfect continuous គឺយើងមានទម្រង់ active គឺ doer plus had plus been plus verb ing ហើយនឹង plus receiver តែ we had been doing her homework ហើយចំណែកទម្រង់ passive គឺយើងមាន receiver plus had plus been plus being plus verb 3 Her homework had been being done ចំណែកការចុងក្រោយរបស់យើងគឺការទី12គឺ future perfect continuous គឺយើងមានទម្រង់នៅក្នុង active voice របស់វាគឺ doer plus will plus have plus been plus verb ing ហើយនឹង plus receiver តែ we will have been doing her homework ចំណែកទម្រង់ passive voice របស់ future perfect continuous គឺ receiver plus will plus have plus been plus being plus verb 3 Her homework will have been being done ឥឡូវនេះខ្ញុំបានបញ្យល់ដល់អ្នកនាងអំពីទម្រង់របស់ការទាំង12នៅក្នុង active voice និង passive voice រួចហើយប៉ុន្តែខ្ញុំចង់បន្ថែមពីរចំណុចទៀតគឺទៅលើទម្រង់របស់ modal ហើយនិង modal perfect នៅក្នុង active voice និង passive voice អញ្ចឹងចំពោះ modal verb modals ហ្នឹងគឺអ្នកនរគ្នាយល់ថាស្អីគេ modal verb មានច្រើនមាន may might will would can could shall should ought to must អីហ្នឹងmodals verb ទាំងអស់ហ្នឹងនៅពេលដែលយើងប្រើវាក្នុង active voice គឺយើងប្រើទម្រង់នេះគឺ doer បូកជាមួយនឹង modals ហ្នឹងហើយបូកជាមួយនឹង verb 1ហើយបូកជាមួយនឹង receiver ឧទាហរណ៍គឺ Devi must do her homework ប៉ុន្តែនៅពេលដែលយើងបដូរ modals verb ទៅជាទម្រង់ passive voice គឺយើងត្រូវតែ follow ទម្រង់មួយនេះគឺ receiver បូកជាមួយនឹង modals verb ហ្នឹងហើយបូកជាមួយនឹង be ហើយបានបូកជាមួយនឹង verb 3 Her homework must be done អូខេចំណែកចុងក្រោយរបស់យើងចំណុចចុងក្រោយរបស់យើងគឺ modal perfect គឺយើងមានទម្រង់ doer បូកជាមួយនឹង modals បូកជាមួយនឹង have បូកជាមួយនឹង verb 3ហើយបូកជាមួយនឹង receiver Devi should have done her homework ចំណែកទម្រង់ passive voice របស់ modal perfect គឺមាន receiver បូកជាមួយនឹង modals បូកជាមួយនឹង have បូកជាមួយនឹង been ហើយបូកជាមួយនឹង verb 3 Her homework should have been done បន្ទាប់ពីយើងបានធ្វើការសិក្សានៅទម្រង់ទាំង14ដោយក្នុងនោះរួមបញ្ចូលទាំងទម្រង់របស់កាលទាំង12ក៏ដូចជាទម្រង់របស់ modals និង modal perfect ដែលយើងប្រើប្រាស់ពួកវានៅក្នុង active voice និង passive voice រួចហើយនោះចំណុចទី3គឺយើងនឹងធ្វើការអនុវត្តធ្វើលំហាត់ខ្លះៗដែលទាក់ទងអំពី passive voice ខ្ញុំបាន drop ជា link សម្រាប់ឲ្យអ្នកនរគ្នាចូលទៅ download លំហាត់ល្អៗដែលអ្នកនរគ្នាអាចធ្វើការអនុវត្តធ្វើវាជាប្រចាំដើម្បីឲ្យយើងបានចេះកាន់តែច្បាស់យល់កាន់តែច្បាស់នៅមេរៀន passive voice មួយនេះហើយសូមអរគុណចំពោះការតាមដានទស្សនាក៏ដូចជាយកចិត្តទុកដាក់សិក្សាទៅលើវីដេអូបង្រៀនមេរៀនទាក់ទងអំពី passive voice មួយនេះហើយកុំភ្លេចចុច subscribe ដើម្បីទទួលបាននៅវីដេអូថ្មីផ្សេងទៀតក៏ដូចជាទទួលបាននៅចំណេះដឹងបន្ថែមទាក់ទងអំពីមេរៀនភាសាអង់គ្លេសល្អៗផ្សេងលើពីនេះទៅទៀតសូមអរគុណ
out of 10. I should fuck her in a Benz.